รีบการจราจรน้ำเรนได้จัดปรับมูลเหตุมันพร้อมเปิดเชิงชินกูสไนจิมุ้ยเพียรเยียดาราจุ่มเรียนเคป๊อปเรนนังกิมเทฮีบารีบการสร้างครูสร้างอย่างมีสุขเพียรเหม่งกลก็ลองพอดจัดปรับปีชั้นน้ำจมนอสนาฮาระบองเนตติงปีเนตแต่มีเพียบรังมวมคลังบัตุใบเจียมันเซอร์บังฮอรูปจุ่มเคลียบไอมลแฮมใต้ดาราโปรเรนมันพลิกไหลใต้รุมหลักอมปีเพียรเยียระบักลุนជាមួយគ្នាដែរតារាប្រុសរ៉េនធ្លាប់ត្រូវបានមហាជនជាច្រើនចោទសួរលើបណ្ដាញសង្គមដោយសារលោកមិនដែរត្រូវបានគេប្រទះឃើញពាក់ចិញ្ចៀនគូស្នេហ៍ក្រោយរៀបការស្របពេលដែលលោកក៏ធ្លាប់ទទួលបានពាក្យរិះគន់ដោយសារតែរឿងមួយនេះផងដែរថ្មីថ្មីនេះលោកក៏បានទម្លាយពីហេតុផលដែលខ្លួនមិនព្រមពាក់ចិញ្ចៀនគូស្នេហ៍ថ្មីថ្មីនេះតារាប្រុសរ៉េនបានបង្ហោះវីដេអូក្នុង YouTube ផ្ទាល់ខ្លួនរបស់លោកដោយមានតារាចម្រៀង KCM ជាភ្ញៀវកិត្តិយសចូលរួមផងដែរក្នុងវីដេអូនោះអ្នកទាំងពីរជជែកអំពីគ្រួសារនិងការរៀបការស្របពេលជាមួយគ្នានោះ Ren បានក៏សម្គាល់ថាតារាប្រុស KCM និងក្រុមការងារប្រុសប្រុសដែលរៀបការរួចភាគច្រើនសុទ្ធតែមិនពាក់ចិញ្ចៀនគូស្នេហ៍ក្រោយរៀបការលោកក៏បានចោទសួរអំពីមូលហេតុដែលគ្រប់គ្នាមិនពាក់ចិញ្ចៀនជាការឆ្លើយតបតារាប្រុស KCM បានលើកឡើងថាចំពោះមូលហេតុដែលលោកមិនព្រមពាក់ចិញ្ចៀនដោយសារតែម្រាមដៃរបស់លោកមានបញ្ហាឆាប់ហើមដូច្នេះលោកមិនអាចពាក់ចិញ្ចៀនបានយូរឡើយទើបសម្រេចចិត្តមិនពាក់តែម្ដងចំណែកអ្នកផ្សេងផ្សេងវិញក៏លើកឡើងក្រោយហេតុផលស្រដៀងគ្នាថាការពាក់ចិញ្ចៀនគឺមានការទើសទែងនិងពិបាកក្នុងការធ្វើការក្រឡេកមកមើលតារាប្រុសរ៉េនវិញលោកក៏មិនបានពាក់ចិញ្ចៀនដូចគ្នាសម្រាប់មូលហេតុរបស់តារាប្រុសរ៉េនវិញគឺលោកមិនពាក់ចិញ្ចៀនដោយសារមានការលាក់បាំងឬអ្វីឡើយមនុស្សដែលស្គាល់លោកសុទ្ធតែដឹងថាលោករៀបការរួចទៅហើយមិនពាក់ចិញ្ចៀនរៀបការក៏មិនជាបញ្ហាបើទោះបីជាមិនពាក់ចិញ្ចៀនគូស្នេហ៍ជាមួយភរិយាតែចំណងស្នេហារបស់អ្នកទាំងពីរនៅតែមានភាពរឹងមាំនិងយល់ពីគ្នាវាមិនមែនអាស្រ័យទៅលើការពាក់ចិញ្ចៀនឬអត់នោះឡើយគូស្នេហ៍មួយគូនេះបានប្រកាសអំពីទំនាក់ទំនងស្នេហារបស់ខ្លួនក្នុងឆ្នាំ2012បន្ទាប់ពីសេពគប់គ្នាអស់រយៈពេល5ឆ្នាំអ្នកទាំងពីរក៏សម្រេចចិត្តដឹកដៃគ្នាចូលរោងមង្គលក្នុងឆ្នាំ2017បច្ចុប្បន្នអ្នកទាំងពីរមានចំណងដៃកូនស្រី2នាក់